ជ្រាបសួរខ្ញុំបាទឈ្មោះច័ន្ទរួមហើយខ្ញុំគឺជាអ្នកខេត្តបន្ទាយមានជ័យប៉ុន្តែសប្តាហ៍នេះខ្ញុំរស់នៅខេត្តសៀមរាបចាប់តាំងពីឆ្នាំ2007មកឡេះខ្ញុំបាទទទួលជឿលើព្រីស្គ្រីតាមរយៈមិត្តភក្តិរបស់ខ្ញុំម្នាក់ដែលជាអ្នកដែលរៀនភាសាអង់គ្លេសជាមួយគ្នាក្នុងឆ្នាំ2012ហើយខ្ញុំក៏ធ្វើបុណ្យជាមួយទឹកនៅឆ្នាំ2013បាទពីមុនដំបូងគឺចង់និយាយថាពិបាកដែរក្នុងការដែលទទួលជឿលើព្រីស្គ្រីពីព្រោះហេតុផលដែលមិត្តភក្តិរបស់ខ្ញុំប្រាប់មកខ្ញុំហើយក៏ដូចជាពីព្រីស្គ្រីតែម្ដងគឺយើងក៏អាចទទួលយកបានដោយសារតែយើងជាម្នាក់ដែលរស់នៅក្នុងគ្រួសារអ្នកជឿព្រះពុទ្ធសាសនាទោះបីជាខ្ញុំពិការភាពខ្ញុំអាចបានទៅវត្តច្រើនយ៉ាងណាមិញក៏ដោយប៉ុន្តែខ្ញុំគិតថាការដែលជឿលើព្រីស្គ្រីគឺជាការដែលមួយខុសបាទហើយព្រីស្គ្រីមិនមែនជាព្រះរបស់ប្រទេសកម្ពុជាតែម្ដងប៉ុន្តែនៅពេលខ្ញុំបានសិក្សាហើយដូចជាមិត្តភក្តិរបស់ខ្ញុំបានព្យាយាមយកខ្ញុំទៅព្រះវិហារចំណុចមួយដែលខ្ញុំសម្រេចចិត្តទទួលជឿលោកព្រីស្គ្រីដោយសារតែខ្ញុំពិការជើងអញ្ចឹងគាត់លើកខ្ញុំទៅព្រះវិហារអញ្ចឹងឃើញអំពីការលះបង់ក៏ដូចជាសេចក្តីស្រឡាញ់ពួកគាត់ចំពោះខ្ញុំហើយនៅពេលនោះខ្ញុំឃើញថាអូព្រះយេស៊ូវជាព្រះដែលផ្ដល់សេចក្តីស្រឡាញ់ដល់ពិតចំពោះមនុស្សដែលអស់សង្ឃឹមជាពិសេសគឺរូបខ្ញុំទល់តែម្ដងខ្ញុំគឺពិការភាពចាប់តាំងពីអាយុ10ខែមកម្ល៉េះខ្ញុំអត់ដែលដើរទេខ្ញុំប្រើតែប្រទេសហើយក៏ខ្ញុំអត់ដែលបានទៅសាលារៀនផងដែរបាទហើយដល់ពេលដែលគាត់ប្រាប់ថាព្រីស្គ្រីអាចជួយសង្គ្រោះខ្ញុំមករួចពីបាបបានខ្ញុំពិតជាត្រេកអរដោយសារតែយើងមិនអាចពឹងលើសមត្ថភាពខ្លួនយើងឬក៏ធ្វើអ្វីមួយដែលអាចជួយខ្លួនយើងរួចពីអំពើបាបបានបាទចង់លើកចិត្តដល់បងប្អូនដែលចង់ទទួលជឿលោកព្រីស្គ្រីឬក៏ទទួលជឿលោកព្រីស៊ូហើយមានការបៀតបៀនអំពីសំណាក់គ្រួសារមិត្តភ័ក្តិឬក៏កលែងកាងារខ្ញុំសូមលើកចិត្តថាជួយយើងបន្តជំនឿរបស់យើងទៅទៀតចុះពីព្រោះអីការជឿលោកព្រីស្គ្រីមិនមែនជាការដែលយើងជឿលើសាសនាទេការជឿលោកព្រីស្គ្រីគឺជាការដែលយើងមានទំនាក់ទំនងផ្ទាល់រវាងព្រះជាមួយនឹងយើងនេះជាចំណុចពិសេសអញ្ចឹងសាសនាអត់អាចផ្ដល់យើងបែបដូច្នោះទេទោះបីជាយើងមានការបៀតបៀនអំពីសំណាក់គ្រួសារឬក៏មជ្ឈដ្ឋានជុំវិញយើងក៏ដោយយើងត្រូវចាំថាព្រះមួយអង្គដែលគង់នៅជាមួយយើងព្រះអង្គជ្រាបហើយព្រះអង្គគឺជាព្រះដែលអាចជួយអ្វីគ្រប់យ៉ាងដែលយើងកំពុងតែជួបផងដែរព្រះអង្គជ្រាបថាយើងកំពុងជួបបញ្ហាអ្វីហើយទៅខាងមុខយើងនឹងមានអ្វីព្រះអង្គអាចនឹងជួយមកកាន់យើងប៉ុន្តែជំហានមួយដំបូងគឺត្រូវឲ្យយើងបណ្ដាក់សេចក្តីជំនឿឬការទុកចិត្តទៅព្រះជាមុនសិនដូចខ្ញុំអញ្ចឹងការខ្ញុំជឿព្រះយេស៊ូវមុនដំបូងគឺមិនមានជាការងាយស្រួលទេទីមួយគឺភាពអាថាបដិសេធគំនិតរបស់យើងផ្ទាល់តែម្ដងគឺគ្មានអ្វីដែលសំខាន់ជាងគំនិតរបស់យើងគឺចិត្តយើងខ្លួនយើងនោះទេអញ្ចឹងមជ្ឈដ្ឋានជុំវិញគឺគ្រាន់តែខ្ញុំអាចនិយាយបានថាត្រឹមតែ40%ទៅ50%ទំនោះប៉ុន្តែសម្រាប់គំនិតរបស់យើងវាស្ទើរតែ90%ណាស់តើហើយនឹងដូចចិត្តរបស់យើងដែលយើងបើថាបិទឬក៏បដិសេធសេចក្តីពិតនោះតែម្ដងអញ្ចឹងទោះបីជាបងប្អូនដែលជាអ្នកដែលជឿលើព្រះយេស៊ូវគ្រីស្ទដែលកំពុងតែជួបបញ្ហាឬក៏ការបៀតបៀនសូមបន្តហើយជាពិសេសគឺកុំបោះបង់នៃការអធិដ្ឋានដូចជាការដែលសិក្សាព្រះបន្ទូលព្រះអង្គការប្រកបជាមួយបងប្អូនដទៃទៀតគឺជាការមួយដែលល្អបំផុត